ប្រសិនបើយើងជឿជាក់លើខ្លួនយើងរឿងអីក៏វាអាចទៅរួចដែរណា if you believe in yourself anything is possible ចឹងមកយើងទុកចិត្តយើងជឿជាក់លើខ្លួនឯងយើងប្រឹងហើយជឿជាក់លើសមត្ថភាពខ្លួនឯងរឿងអីក៏វាអាចទៅរួចដែរកុំប្តេកផ្ដួលរមូលកពើយើងរឿងនេះយើងធ្វើអត់បានរឿងនោះយើងធ្វើមិនបានកាលណាយើងគិតថាយើងធ្វើអត់បានមានន័យថាយើង lost self confidence ណាយើងបាត់បង់នៅទំនុកចិត្តខ្លួនឯងអញ្ចឹងរឿងហ្នឹងគឺវាអត់ទៅរួចបានមែនអូខេសួស្តីបងប្អូនប្រិយមិត្តរៀនភាសាអង់គ្លេសបាទក្នុងថ្ងៃនេះខ្ញុំយកឃ្លាជូនពរនិងឃ្លាលើកទឹកចិត្តក្នុងឱកាសឆ្នាំថ្មីចូល2022-2023ហើយបាទគឺពាក់ព័ន្ធជាមួយនឹង countdown បងប្អូនដឹងហើយ countdown ជិតដល់ពេលដែលដាច់ឆ្នាំ2022ចូលឆ្នាំ2023ណាដាច់ខែ12ចូលខែ1យើងចាស់មួយឆ្នាំទៀតហើយបងប្អូនបាទនេះជាទិវាប្រពៃក្នុងឱកាសចូលឆ្នាំថ្មីណាចូលដាច់ឆ្នាំចាស់ចូលឆ្នាំថ្មីបាទអូខេតើបងប្អូននឹងមករៀនអំពីឃ្លាជូនពរនិងឃ្លាលើកទឹកចិត្តក្នុងលក្ខណៈ countdown យ៉ាងម៉េចខ្លះបងប្អូនមករៀនតែម្ដងបាទអូខេនេះគឺជារូបភាពមួយដែលបង្ហាញពីការរាប់ថ្លៃក្រោយ countdown ណាបងប្អូនបាទអូខេតោះអញ្ចឹង enjoy the countdown day may everyone travel safe and sound ប្រែថារីករាយថ្ងៃ countdown day គឺថ្ងៃរាប់ថ្លៃក្រោយ may everyone សូមឲ្យគ្រប់គ្នានឹង travel ធ្វើដំណើរ safe and sound គឺប្រកបដោយសុខសុវត្ថិភាពណាអានេះគឺយើងនៅពេលដែលយើងជូនពរមិត្តភ័ក្តិជូនពរបងប្អូនជូនពរសាច់ញាតិនៅពេលដែលគេធ្វើដំណើរក្នុងអាកាសឆ្លងឆ្នាំតលេងនៅសៀមរាបឬក៏តលេងនៅទីឋានណាយើងថា enjoy countdown day may everyone travel safe and sound ណារីករាយថ្ងៃ countdown day ណាសូមឲ្យអ្នកគ្រប់គ្នានឹងមានដំណើរកំសាន្តប្រកបដោយសុខសុវត្ថិភាពណាបាទអាហ្នឹងគឺ clear ហ្នឹងបាទមួយទៀតបងប្អូនបាទមួយទៀត never be a prisoner of your past it was just a lesson not life sentence អានេះជា clear លើកទឹកចិត្តដើម្បីចូលឆ្នាំថ្មីហើយដាច់ឆ្នាំ2022ចូលឆ្នាំ2023ហើយគឺជាពេលវេលាមួយដែលយើងកុំដាក់សម្ពាធទៅលើខ្លួនឯងកុំខ្វាយខ្វល់ទុកឲ្យរឿងដែលកន្លងហួសក្នុងឆ្នាំចាស់2022ហ្នឹងឲ្យវារលត់បាត់ទៅណាទុកពេលវេលាឲ្យខ្លួនឯងក្នុងឱកាសឆ្នាំថ្មីហ្នឹង2023ហ្នឹងគឺសូមឲ្យយើងជួបតែរឿងល្អៗសំណាងល្អៗហើយសម្រេចការងារជោគជ័យនៅអ្វីដែលយើងប៉ងប្រាថ្នាបាទអញ្ចឹងប្រែថាម៉េច never be a prisoner ប្រែថាចូលកុំខ្លាយជាអ្នកទោសនៃអតីតកាលណា never be a prisoner of your past កុំធ្វើជាអ្នកទោសណាកុំធ្វើជាតនដិតកុំធ្វើជាអ្នកទោសនៃអតីតកាលរបស់អ្នក it was just a lesson អតីតកាលហ្នឹងវាគ្រាន់តែជាមេរៀន not life sentence not a life sentence មិនមែនជាគុកកម្មជីវិតឡើយពាក្យ sentence នេះយើងប្រែថាគុកឬក៏មិនប្រែថាប្រយោគជីវិតទៀតណាបងប្អូនប្រែថាគុកណាឬក៏ការផ្ដន់ទាទោសបាទអញ្ចឹងចូលកុំធ្វើជាអ្នកទោសនៃអតីតកាលរបស់អ្នកណាកុំដាក់ខ្លួនឯងកុំធ្វើសម្ពាធដាក់ខ្លួនឯងពេកអតីតកាលដែលកន្លងហួសធ្លាប់ប្រព្រឹត្តខុសឬអ្នកណាប្រព្រឹត្តខុសមកដាក់យើងឲ្យវាកន្លងហួសទៅចុះយើងអាហោសកម្មឲ្យវាផុតទៅចុះណាអញ្ចឹងកុំធ្វើជាអ្នកទោសណាដាក់ខ្លួនឯងគិតច្រើនពេកណាក្នុងរឿងអតីតកាលរឿងអតីតកាលដែលបានកើតឡើងចំពោះយើងត្រូវចាត់ទុកថារឿងទាំងអស់ហ្នឹងត្រឹមជាមេរៀនណា it was just a lesson វាត្រឹមជាមេរៀន not life sentence មិនមែនជាគុកកម្មជីវិតទេណាបន្លែងវាទៅបដ ாய் ឲ្យវាទៅណាអូខេបាទតទៀតមួយទៀត I'm grateful for the last 365 days but I'm super grateful for what lies ahead in this new year may my day is in a few hours ណាមានន័យថាខ្ញុំដឹងគុណចំពោះរយៈពេល365ចុងក្រោយប៉ុន្តែខ្ញុំពិតជាដឹងគុណ super grateful ខ្ញុំពិតជាដឹងគុណខ្លាំងបំផុតចំពោះអ្វីដែលវានឹងកើតឡើង lies ahead មានន័យថាវាបំរុងឬក៏វានៅខាងមុខយើងប្រែថានឹងកើតឡើងនៅក្នុងឆ្នាំថ្មីនេះ my day is in a few hours ថ្ងៃរបស់ខ្ញុំគឺ
នៅសល់ប្រមាណជា4 few day គឺ few hour គឺ2-3ម៉ោងតទៅទៀតប៉ុណ្ណោះមានន័យថាវាចិត្តដាច់ឆ្នាំចាស់ហើយនៅសល់ប្រមាណម៉ោងវាឆ្លងចូលឆ្នាំថ្មីអញ្ចឹងណាគេរងចាំឆ្លងឆ្នាំចាស់ចូលឆ្នាំថ្មីអញ្ចឹងគឺយើងអរគុណអា365ថ្ងៃអ្វីត្បិតតែយើងបានជោគជ័យជាដុំកំភួនក៏ពិតមែនប៉ុន្តែវាជាកត្តាមួយជាអង្គតិកមួយរុញឲ្យយើងឈានមកដល់ចូលឆ្នាំ2023ដើម្បីរងចាំអ្វីដែលថ្មីរងចាំឱកាសថ្មីនិងពេលវេលាថ្មីសម្រាប់ខ្លួនយើងបាទអូខេតទៅមុខទៀតមួយទៀត if it was easy everyone would do it ណា if it was easy everyone would do it មានន័យថាម៉េចបងប្អូនបាទប្រសិនបើរឿងទាំងអស់ហ្នឹងវាងាយស្រួលណា if it was easy បើសិនជារឿងនោះវាងាយស្រួលណា everyone would do it ម្លឹងអ្នកគ្រប់គ្នាគេអាចធ្វើរឿងនឹងកើតហើយអញ្ចឹងរឿងខ្លះវាអត់ស្រួលវាអត់ easy ដូចអ្វីដែលយើងគិតទេបើសិនបើរឿងហ្នឹងវាស្រួលដាក់ទៅជោគជ័យហ្នឹង everyone would do it មនុស្សគ្រប់គ្នាអាចធ្វើរឿងនឹងបានអាចធ្វើរឿងនឹងជោគជ័យដូចគ្នាហើយពេលខ្លះកុំ compare ខ្លួនឯង don't compare yourself to other ណាកុំ compare ខ្លួនឯងជាមួយនឹងអ្នកដទៃណាគេជោគជ័យពេលខ្លះគេ time zone របស់គេមានន័យថាពេលវេលាឬក៏តំបន់ជោគជ័យរបស់គេត្រូវមកដល់យើងត្រូវអត់តន់ជោគជ័យមិនមែនឃើញគេយើងទៅចំណែនគេអីទេយើងត្រូវអភិវឌ្ឍខ្លួនយើងអញ្ចឹងបានថារឿងខ្លះវាមិនមែនស្រួលសម្រាប់យើងទេបើវាស្រួលមនុស្សគ្រប់គ្នាគេធ្វើជោគជ័យអស់ហើយណាគេជោគជ័យគ្រប់គ្នាតែម្ដងមិនសិនជារឿងនឹងវាស្រួលសម្រាប់គ្រប់គ្នាណាបាទតទៅមុខទៀតបងប្អូនបាទមួយទៀត a wise man never knows all only fools know everything ណា a wise man never knows all only fool know everything មានន័យថាម៉េចបងប្អូនបាទមនុស្សឆ្លាតណាគេអត់ដឹងគ្រប់រឿងទេណាមនុស្សឆ្លាតគេអត់ដឹងគ្រប់រឿងទេណាស់តែមនុស្សល្ងងទៅដឹងគ្រប់រឿងណាពាក្យហ្នឹងគឺមានន័យអញ្ចឹងណា a wise man មនុស្សឆ្លាតណាបណ្ឌិតភាសាធម៌គេប្រើពាក្យថាបណ្ឌិតអត់ដែលចេះគ្រប់រឿងទេណាស់តែឬក៏ only fool មានតែមនុស្សល្ងងទេ know everything ដឹងគ្រប់រឿងអញ្ចឹងពេលខ្លះរឿងខ្លះយើងអត់គួរដឹងអ្នកឆ្លាតគេមើលស្ថានភាពមនុស្សដែលឆ្លាតមនុស្សដែលអស់ចាយគេមើលស្ថានភាពគេមើលស្ថានភាពគេមើលកលៈទេសៈអញ្ចឹងបានអង្គរបស់អ្នកប្រាជ្ញក្នុងធម៌គេនិយាយបើខ្ញុំអត់ចាំទាំងអស់ហើយមាន4និយាយស្ដីដឹងកលៈទេសៈណាគេហៅថាកាលញ្ញូដឹងកលៈទេសៈដឹងពាក្យណាដែលគួរនិយាយពាក្យមានប្រយោជន៍ណាពាក្យមានប្រយោជន៍បាននិយាយឲ្យដឹងកលៈទេសៈហើយដឹងបុគ្គលទៀតអានឹងបានឲ្យឈ្មោះថាអ្នកប្រាជ្ញមានន័យថាមុននឹងគេនិយាយគេមើលស្ថានភាពពាក្យខ្លះវាត្រូវក្នុងកលៈទេសៈនឹងក្នុងស្ថានភាពនឹងប៉ុន្តែគេអត់និយាយទេដោយសារវាអត់បានប្រយោជន៍អ្នកខ្លះទៀតពាក្យខ្លះទៀតមានប្រយោជន៍តែវាអត់ត្រូវនិយាយក្នុងកលៈទេសៈនឹងដោយសារអីកាលណានិយាយទៅគឺវានាំឲ្យមានបញ្ហាអញ្ចឹងបានអង្គរបស់អ្នកប្រាជ្ញគឺគេអត់និយាយទៅតាមអ្វីដែលគេគិតឃើញភ្លាមហើយនិយាយទៅតាមអណ្ដាតដែលគេលាស់ចេញឯងគេគិតទៅតាមកលៈទេសៈអញ្ចឹងបានថាមនុស្សឆ្លាតគឺគេដឹងអត់ដឹងគ្រប់រឿងមិនមែនមានន័យថាប្រាជ្ញារបស់គាត់អត់យល់គាត់ដឹងក៏ប៉ុន្តែគាត់អត់និយាយតែមនុស្សល្ងងនេះ only fool ហ្នឹងគឺដឹងគ្រប់រឿងដឹងរឿងអីនិយាយរឿងហ្នឹងដែលប៉ះពាល់រឿងហ្នឹងគឺនិយាយទៅវានាំឲ្យមានបញ្ហាអញ្ចឹងណាបងប្អូនបាទអូខេតទៀតមួយទៀតគឺ you are amazing you are important you are special ណា you are amazing you are important you are special មានន័យថាម៉េចអ្នកគឺជាមនុស្សអស្ចារ្យអ្នកគឺជាមនុស្សដ៏មានសារៈសំខាន់អ្នកគឺជាមនុស្សដ៏ពិសេសអញ្ចឹងគឺជាឃ្លាលើកទឹកចិត្តណាក្នុងឱកាសឆ្នាំ2023ហើយគឺយើងត្រូវចាត់ទុកថាយើងគឺជាមនុស្សអស្ចារ្យយើងគឺជាមនុស្សដែលមានសារៈប្រយោជន៍មនុស្សដែលសំខាន់ហើយយើងគឺជាមនុស្សដ៏ពិសេសមួយបាទឃ្លាបន្តមកទៀតបងប្អូនបាទមួយទៀត be yourself because an original worth more than a copy ណា be yourself because an original worth more than a copy មានន័យថាត្រូវរស់ជាខ្លួនឯងណាត្រូវរស់ជាខ្លួនឯង because an original worth ពីព្រោះតម្លៃដើមតម្លៃដែលជាវត្ថុធាតុដើមហ្នឹងគឺវាមានតម្លៃជាជាងអារបស់ copy ណា
miền này tha dương rùa tam style chỉ vật bao dương từ nè còn khơi kê mà ngay chay mà liên rồi lá ai như đấy ọt pin chặt ở trong chỉ vật khuôn ấy thì chay mà liên rồi lá đôi kê đại kê rùa nợ bài chỉ vật hai số hai dương ở đấy ọt toàn miền ấy ở phơi khuôn ấy chỉ hai số dương trong tờ ho hà đôi chỉ vật kế việc khó khỏe men tha phơi nó về khó bàn tay việc phơi ở khuôn ấy và bạ thì vấn đề nhé chắc bạn người ta luôn ở chỉ khuôn ấy công tam chất kê cùng tam ở với được cái trong bán bây giờ là tam chất kê dừng rồi sự hiện một cô khang không luôn nhưng mà khởi vậy chắc bạn cái be yourself because an original was more than a copy bạn mới tiết stay away from negative people they have a problem for every solution nè stay away from negative people they have a problem for every solution miền này thành nơi ở ngay pi mà nó ảo về chữ miền nè they have a problem for every solution đây mình nó ảo về chữ miền đó nghe và cao bánh hà group đầm nó sai từng họ nè cao nơi ở ngay mà nó khám miền tầm lại cua rộp án mà nó khám tiết chỉ negative people kết rương ảo về chữ miền group cả lại thì xác ca na để dân sai cúp chữ môi nâng mình nó ảo với chữ miền việc thua ở dân bắt bong nó phải giỏi xâm rạp luôn này việc thua ở dân can te tụi tu ban ở rương can từ dập dân pi một ngày tới một ngày negative people ở đây đo tin là nấyឬcó đo nơiยุទ្ធសាស្ត្រមួយធ្វើឲ្យយើងនឹងចេះដោះស្រាយបញ្ហាទេtôi màវិញមនុស្ស negative people តែងតែយកបន្ទុកបញ្ហាមកដាក់ឲ្យលើយើងជាតារាបនេះមនុស្ស negative people អញ្ចឹងបាន clear ហ្នឹងគឺមានន័យថានៅឲ្យឆ្ងាយពីមនុស្ស negative people មនុស្សដែលគិតអវិជ្ជមានរហូតកុំនៅក្បែរពីព្រោះមនុស្សប្រភេទហ្នឹងគឺម៉េចបកកបញ្ហាគ្រប់ស្ថានភាពអញ្ចឹងគ្រប់ដំណោះស្រាយគឺបកកបញ្ហារហូតណាអូខេបន្តមកទៀតបងប្អូនYou know my name, not my story. Nè, you know my name, not my story. Nè ấy đăng trâm tại chỉ mua rồi bọc nhóm này, squall trâm tại chung bọc nhóm này, phần tay mình đăng pi riêng rồi bọc nhóm này. Chẳng riêng khá, dương ở đăng pi cái cho ba lỗ, dương tôi dễ bao cái bạch, anh đăng hay tha đôi tray của liếng á, ngọt để xà mọt, nè. Chẳng rương khai thì dân ọt chữ bác và không chữ bác cứ bọt bò ra hai cái đăng cái rương cái tích tôi tới như vậy bỏng plau như vậy phải chênh phải trô phải thay phải thói nó cứ vì tờ chỉ rương mỗi đây dân ọt đăng rương bọt cây bật vào quạt ná chẳng vì tờ như vì tờ chỉ miền tổ toàn bạn ok và toàn mới tiết if you believe in yourself anything is possible if you believe in yourself anything is possibleประสานไปยังชื่อเชี่ยเลยครูนยังเรื่องไอ้ก็ไม่อาจจะรู้ได้นะ if you believe in yourself anything is possible จะมายังตกจัดยังชื่อเชี่ยเลยครูนไอ้ยังปรังหายชื่อเชี่ยเลยสมัติเพียบครูนไอ้เรื่องไอ้ก็ไม่อาจจะรู้ได้ก็ประเดี๋ยวดูรมูลกับเปอร์ยังเรื่องนี้ยังเธออัดบ้านเรื่องนู้นยังเธอเหมือนบ้านการอะไรยังกิดแต่ยังเธออัดบ้านมีอะไรแต่ยัง lost self confidence យើងបាត់បង់នៅទំនុកចិត្តខ្លួនឯងអញ្ចឹងរឿងហ្នឹងគឺវាអត់ទៅរួចបានមែនប៉ុន្តែបើយើង believe in yourself so anything is possible បើសិនបើយើងជឿជាក់លើខ្លួនឯងរឿងអីក៏វា possible សម្រាប់យើងដែរតោះណាអាហ្នឹងគឺ clear ហ្នឹងបាទគេលើកទឹកចិត្តយើងឲ្យយើងថារឿងអីក៏ដោយដាច់ខាត់យើងត្រូវតែធ្វើបានដាច់ខាត់យើងត្រូវតែព្យាយាមធ្វើឲ្យបានអាហ្នឹងគឺ everything is possible តោះណាបងប្អូនបាទមួយទៀត make more moves and less announcement ណា make more moves and less announcement មានន័យថាម៉េចបងប្អូនបាទ make more move មានន័យថាបង្កើតនៅជំហានឬក៏បង្កើតនៅការផ្លាស់ប្ដូរកាន់តែច្រើនឡើងហើយ less announcement ហើយការប្រកាសហ្នឹងតិចតួចណាប្រកាសភាសាក្នុងអត្ថន័យហ្នឹងមានន័យថាដូចខ្ញុំបកតាមពាក្យអញ្ចឹងមានន័យថាធ្វើឲ្យការកម្រើកឬក៏ការដំណើរការកាន់តែច្រើនហើយការនិយាយនោះវាការប្រកាសនឹងកាន់តែតិចក្នុងន័យថាម៉េចបងប្អូនបាទធ្វើសកម្មភាពឲ្យកាន់តែច្រើនអាការនិយាយរបស់យើងវាកាន់តែតិចណាមានន័យភាសាសុភាសិតមួយគឺថា action speak louder than word មានន័យថាសម្ដីហ្នឹងគឺឲ្យកាន់តែអាកប្បកិរិយាឬក៏សកម្មភាពរបស់យើងហ្នឹងគឺធ្វើឲ្យច្រើនជាជាងការនិយាយ
ក្នុងđấy miền này chẳng miền này tha phơ sự cam mà phiệp thơ ca nghe nó ở can để chán vì chỉ chiến ca để gì rồi có phơ ở chán để gì tịch nè không đấy nâng bạn bằng bộ bạn clear bắt đầu tiết you are what you do not what you say you will do nè you are what you do not what you say you'll do miền này tha này ấy cứ chia với đàn anh phở mình mến chia với đàn ấy nâng này anh này dây tha nâng phở thì dương bảo biện mối tha chốt việt ná cứ thật nó không đầy rồi bọn nè mình men thật nó không lời carbon son thì anh chẳng với để dương phở vi chia ốp có chỉ kêu xong mối để rung chan ở dương khai từ chị ấy để dương phở nè bởi dương sự cam phiệp bao dương pe nâng dương ở đây khoai khoa ở đây riêng ở đây sốt ta dương nâng khai từ chia cao sĩ ca rồi bó sinh cung ban dạng mịch bởi bài chấm bón nó dương ọt prăng hay dương tạt na dương trong bát mà tay dương ọt prăng á anh ấy cứ không này chẳng miền tha với để dương phớ với để miền này tha dương cứ chia với để dương phớ mình men chia với để dương nâng là gì thì nè anh cột trong khai chị ấy cứ sự cam phiệp là pe bài chấm bón không prăng tay riêng sốt nâng ấy vì chỉ cả ta rung oi với để dương cầm pung phơ bài chấm bón về rung ta oi anh cột mình men với để dương quan tay vậy hay ọt với việc bàn đi toán ấy không ăn tận này nè đôi chân này clear lực thực chất rồi có clear chun po không happy countdown để miềnประมาณ phần đấng sự cơm tha ban chỉ phải giỏi xem mà đọc bóng ố này riêng ở bên sau clear bạn bye bye chụp nên video cào tiệt bye bye bạn